ម្ដងបាទខ្វេមកគ្រាប់នេះវ៉ាឃីមប្លង់បាទចាន់លេខកប់បើទប់បានវិញចាស់ហត់ចាន់លេខកប់មកឆ្អើយកដៃមកខាងបាទចូលស៊ូពើរបស់ចាន់លេងលើហើយចូលស៊ូពើចូលស៊ូពើហើយបាទអូចូលស៊ូពើបាទអូចន្ទថនម្ដងស៊ូពើចន្ទថនបាទស៊ូពើចាន់លេងបាទរត់តាន់អត់តាន់អាយយបាទសង្គ្រោះខ្លួនឯងមួយសិនចាន់លេងមកហ៎ចាន់លេងចាន់លេងដាក់ស៊ូពើមួយបាទស៊ូពើវិញអើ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 យកយកយកអើយចាន់បាទចាន់លេងវ៉ាឃីមហ៎ហ៎ហ៎3កូនមួយវ៉ាឃីមវ៉ាឃីម3វិញចាន់លេង3វិញវ៉ាឃីមវ៉ាឃីមគាត់ទៅក្រោយសិនចាន់លេងបកមកវិញអេជួយសង្គ្រោះខ្លួនឯងបានមួយទៀតបងចន្ទថន3មួយដែរចាន់លេង3វិញហ៎បងចន្ទថនបងចន្ទថនរុញទៅនេះផុតអត់អត់ផុតទេបាទមកវិញទៀតមកវិញទៀតបងចន្ទថនដាក់ទៅនេះអាយ៉ា3វិញអាយ៉ាបុកគ្នាអាយ៉ាមកវិញអើអាយ៉ាយ៉ាបាទអាយ៉ាយ៉ាយ៉ាលេងហើយលេងអាយយយយលេងហើយអើអើយតាច់អត់អត់តាច់ទេអូយមកគ្រាប់នេះបាទឡើងលើសិនដល់យយបាទមកគ្រាប់ឲ្យល្អមើលមែនទែនអើមកវ៉ាឃីមបាទអបាទឡើងលើទៀតអអតលាក់មួយ3កូនមកក្រោយវិញអទៅហើយស្រួចណាស់ចាន់លេងបាទស្រួចណាស់ពីបងចន្ទថនមកគ្រាប់មិញឯងបាទអូយបាទមិនមកទេបងអើយកវីក្បាលតតាហើយកវីក្បាលតតាហើយទម្រង់នឹងទម្រង់នឹងជាមួយនឹងហួរណាល្អជាងលេងឲ្យហួរទម្រង់នឹង តែដល់លីហួរ ហ៎ លីហួរល្អជាង ល្អជាងឆ្ងាយហ៎ ល្អជាង15 អូ ដល់លីហួរក៏អត់ពុកដែរប៉ុន្តែ ក្បាច់ គាត់ដាក់គឺចប់ អូ បើចឹងលេងបដៃគូជំរឹងតិចលេងបាន អូ ចាក់ក្បាច់ បាទ ប៉ុន្តែតែល្អមែនល្អខ្លាំងពេកបើថាណាទៅអត់មានអត់មានអី បាទ លេងគូទៅជួប អូ តែលេងគាត់ចាញ់ ចាញ់ចាញ់សកាបន្តិចហ៎ កាប់ខោ អូកាប់សាហាវវិញកើ ទៅប្រហែលយើងវាយដៃណាយើងដល់ងៀបដល់យើងចាញ់ចាញ់ពិតប្រកបហើយ តែសំខាន់សំខាន់ឡាយចាន់លេងដែរជួបចាន់លេងផ្ទាល់បាក់ហ្មងអឺយើងមកទស្សនាសិចទី2បាទបងចន្ទថនអត់អស់ចិត្តទេសុំចាន់លេងសងសឹកបាទអង្គុយមកស្ទុះទៅមានកម្លាំងសុំសងសឹកអីយ៉ាវ៉ាឃីមចាន់លេងប្លង់ទៅវិញបាទបងចន្ទថនតម្លាក់មុខនេះចាន់លេងចាន់លេងរុញទៅក្រោយវ៉ាឃីមដោះអាវហើយវ៉ាឃីមបាទចាន់លេងចាន់លេងកប់ស្រួចមកគ្រាប់នេះចេញបាត់ហើយបាទឥឡូវបន្ទូគឺ0 0សេវាពីចាន់លេងទៅរកបងចន្ទថនអាយ៉ាចេញទៅហើយបាទចេញហើយ បាទឥឡូវសេវាពីបងចន្ទថនបាទចន្លេងកាប់ស្រួយទៅបងចន្ទថនទៅនេះអត់ឆ្លងទេមកគ្រាប់មិញទេបាទឥឡូវដូរដដែលសូនស្មើសេវាពីចន្លេងទៅចំវ៉ាឃីមវ៉ាឃីមទប់វិញស្រួយស្រួយចន្លេងដាក់ទៅស្រួយក្រោយចន្ទថនមកវិញចន្លេងបាទមកពីបងចន្ទថនចន្លេងតម្លាក់មួយបងចន្ទថនចាក់កើវិញចន្លេងរុញទៅក្រោយបងចន្ទថនវត្តមកទំហឹងមកបាទអឺបាទស៊ីបាត់ហើយបាទស៊ីបាត់ហើយហត់ដៃហើយ បាទឥឡូវបន្ទុកគឺអត់ទាន់មានអ្នកឡើងទេបងប្អូនណាអត់ទាន់មានអ្នកឡើងទេបាទពីបងចន្ទថនចិនលេងកាប់ស្រួចចន្ទថនកាប់ប៉ុណ្ណេះចិនលេងចំវ៉ាឃីមវ៉ាឃីមទប់មកវិញចិនលេងដាក់ទៅចំកណ្ដាប់អូចិនលេងស្រួចមកគ្រាប់ឯកែងបាទទប់ពីចិនបាទទៅមកគ្រាប់ទៀតអឺបាទលោតតែម្ដងបាទខ្វេមកគ្រាប់នេះវ៉ាឃីមប្លង់បាទចិនលេងកាប់បើទប់បានវិញចាស់ហត់ចិនលេងកាប់មកឆ្អើយកដៃមកខាងបដ ாய் បាទអូ បាទឥឡូវសេវាពីចិនលេងបាទបន្ទុកគឺអត់ទាន់មានឡើងទេបងប្អូនណាអត់ទាន់មានឡើងទេបាទឃីមទៅយកអាវមកហើយប្លង់បាល់ចិនលេងបានគ្រាប់មិញលាកពោះបាទបាទមកវិញពីចន្ទថនចិនលេងអូទៅជ្រុងនេះចន្ទថនឡើងលើទូទូចិនលេងលោតកប់អូចសាត្រង់ល្អមែនតើមកគ្រាប់នេះអូយអូយអូអកឥឡូវបានបន្ទុកមួយមកខាងចិនលេងចិនលេងទាត់សេវាទៅបងចន្ទថនរុញមកទៅនេះចិនលេងរុញទៅក្រោយបងចន្ទថនវត្តមកវែងវែងចិនលេងទៅលើខ្ពស់ខ្ពស់ ហ៎បងចន្ទថតចាក់មកវិញចិនលេកាប់ស្រួចវ៉ាឃីមទប់ចិនលេងចិនលេលោតលាក់មុខមួយវ៉ាឃីមកោះមកក្រោយចិនលេងចិនលេកប់ស្រួចណាស់បាទស្រួចណាស់ពីរទល់នឹងសូនហើយចិនលេទាត់សេវាតម្លាក់មួយបងចន្ទថតគឺខ្វេគៀននេះរុញខ្សែត្រង់វ៉ាឃីមវត្តមកក្រោយក្រោយចិនលេចិនលេកប់ស្រួចវ៉ាឃីមយកបានចិនលេចិនលេលោតខ្វេទៅនេះអត់ឆ្លងទេបាទមកគ្រាប់នេះ ពីរទល់នឹង0បាទខាង2 0ខាងចិនលេងបន្ទុក2ទាត់សេវាតម្លាក់មួយចិនលេងយកបានទៅក្រោយបាទខេមចាក់មកគេនេះចិនលេងយកបានអូដួលមួយឯងបាទលោតមកទៅនេះបាទបាទខេមទប់បាទឡើងលើអូបងចន្ទថន បងចន្ទថនឡើងលើដូចគ្នាចិនលេងចិនលេងកាប់ស្រួចបងចន្ទថនចេញបាត់ហើយបាទចេញបាត់ហើយបន្ទុ1ទល់នឹង2អាចាន់លេង2បងចន្ទថន1ឥឡូវសេវាពីបងចន្ទថនទាត់សេវាមកត្រង់ត្រង់ចាន់លេងឡើងលើហោហោចន្ទថនចន្ទថនអូមកត្រង់នេះចាន់លេងចាន់លេងបកយកបានល្អមែនទែនចន្ទថនរុញមក ចាន់លេងកាត់ទៅវិញចន្ទថនតូបមកជ្រុងនេះចាន់លេងចាន់លេងតម្លាក់មួយវ៉ាឃីមវ៉ាឃីមខ្វេចាន់លេងតម្លាក់មួយបងចន្ទថនបងចន្ទថនរុញមកក្រោយចាន់លេងចាន់លេងលោតម្លាក់ចេញក្រៅបាត់ហើយបាទអូយពិបាកយកណាស់បាទពិបាកយកមែនទែនពីរនេះធំហ่าឥឡូវស្មើពងហើយបងប្អូនណាស្មើពងហើយស្មើពងពីរស្មើបងប្អូនណាគូនេះដូចខ្ញុំថាបងចន្ទថននិងវ៉ាឃីមនេះធំហ៎បងប្អូនណា សិចទី2នេះចាន់លេងគាត់សុំសម្រាប់បន្តិចមិនបានហ៊ានលេងព្រោះគូនេះចាន់លេងគាត់និយាយផ្ទាល់ថាគូនេះធំពេកហើយបាទគូនេះធំពេកហើយបាទមកពីបងចន្ទថនមកគ្រាប់ទៀតចាន់លេងឡើងលើបងចន្ទថនបងចន្ទថនអូសមកនេះបាទបងចន្ទថនអត់ហ៊ានក្បាច់ទេបងចន្ទថនបានមកទប់មកតែទប់របស់គាត់មិនមែនទប់ឲ្យស្រួលយកបងប្អូនណាជ្រុងជ្រុងកែងកែងណាបាទរុញទៅក្រោយចន្ទថនមកក្រោយទៅនេះចាន់លេងចាន់លេងរុញកណ្ដាលអីយ៉ាបុកគ្នាលើអឺបលែងបាល់បាត់ហើយបាទប៊ីសបុកគ្នា ចឹងបន្ទុកគឺដូរស្មើបងប្អូនណាស្មើចាន់លេង2ខាងវ៉ាខេម2ឥឡូវសេវាមកខាងចាន់លេងបាទឥឡូវសេវាពីចាន់លេងបាទទប់ពីងថនចាន់លេងអូត្រង់ត្រង់ចាន់ថនទប់វិញទៅមកគ្រាប់ទៀតបងចាន់ថនទប់មកវិញទៀតបាទទៅឲ្យស្រួចណាស់បងចាន់ថនបកយកបានចាន់លេងចាន់លេងស្រួចមកគ្រាប់ទៀតបងចាន់ថនទប់បានទៀតបាទទៅហើយបងចាន់ថនបងចាន់ថនបាសដៃបាសជើងឯងបាទទៅមកគ្រាប់ទៀតស្រួចណាស់វ៉ាខេមទប់ បាទចាន់លេងអូទៅក្រោយយកបានពីបងចន្ទថនចាន់លេងចាន់លេងបាទចូលស៊ូពើរបស់ចាន់លេងលើហើយចូលស៊ូពើចូលស៊ូពើហើយបាទអូអូអូចូលស៊ូពើបាទអូចន្ទថនម្ដងស៊ូពើចន្ទថនបាទស៊ូពើចាន់លេងបាទរត់តាន់អត់តាន់អាយយបាទសង្គ្រោះខ្លួនឯងមួយសិនចាន់លេងបាទអូចាន់លេងចាន់លេងដាក់ស៊ូពើមួយបាទស៊ូពើវិញអើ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 យកយកយកអើយចាន់លេងអើយបាទ មកក្របនេះចាន់លេងបាទឥឡូវស្មើពងបងប្អូនណាស្មើពងបាទមិញចូលបាទបាទចូលសាស៊ូពើមិញបាទចូលស៊ូពើដូចគ្នាមិញបាទរុញទៅក្រោយបងចន្ទថនទប់មកវិញចាន់លេងចាន់លេងដាក់ទៅបងចន្ទថនបងចន្ទថនតម្លាក់មួយចាន់លេងចាន់លេងរុញទៅក្រោយបងចន្ទថនកប់មកលឿនលឿនចាន់លេងទៅវិញលឿនដូចគ្នាផុតដៃវ៉ាខេមបាទចេញបាត់ហើយបាទមើលទៅឃើញស្នាមបាល់ចេញហើយ បាទឥឡូវបន្ទុកខាងនោះ3ហើយបងប្អូនណាខាងនោះ3ហើយបាទចាន់លេងទៅត្រង់បងចន្ទថនបាទបងចន្ទថនយូរទៅគាត់ធំហើយបងប្អូនណាបងចន្ទថនធំហ៎ចង់ធំកាងកាងវ៉ាឃីមអីហ្នឹងបាទចន្ទថនគាត់ចេញកាងវ៉ាឃីមវិញហើយហ្នឹងបាទហើយចាន់លេងចាន់លេងអូសទៅបងចន្ទថនទប់តម្លាក់មួយបាទទៅក្រោយវិញចន្ទថនមកស្រួចណាស់ចាន់លេងយកបានបាទបងចន្ទថនមកជ្រុងណែបាទទប់តម្លាក់មួយអូសរុញពីបងចន្ទថនចាន់លេងចាន់លេងដាក់ស៊ូពើមួយស៊ីបារហើយបាទ ស៊ីមួយហើយ3 3ទល់នឹង2បាទចាន់លេង2ខាង2នោះបន្ទុក3ទៅពីចាន់លេងជ្រុងនេះបាទទប់បានមកក្រោយចាន់លេងចាន់លេងលោតដាក់ឡើងលើមួយសិនបាទវ៉ាឃីមយកបាទទៅជ្រុងវ៉ាឃីមវ៉ាឃីមទប់មួយសិនចាន់លេងចាន់លេងអើយអើយអត់ចូលបាទចូលស៊ីហើយមកគ្រាប់មិញហើយបាទចូលដាច់ចកេះលីងតែម្ដងខាងនោះបាទឥឡូវបន្ទុកគឺ3ទល់នឹង2ដដែលបាទទាត់សេវាពីវងចន្ទថនបាទឡើងលើពីចាន់លេងបាទចន្ទថនចន្ទថនតម្លាក់មួយ ចាន់លេងតម្លាក់មួយវិញចន្ទថនរុញមកក្រោយទៅនេះបាទយកបានពីចាន់លេងវ៉ាឃីមវ៉ាឃីមចាក់ជ្រុងនេះចាន់លេងយកបានហ៎បងចន្ទថនមកខាងនេះវិញបាទទៅវិញត្រង់ត្រង់វ៉ាឃីមទប់ចាន់លេងចាន់លេងចាក់វ៉ាឃីមទប់ចាន់លេងចាន់លេងឡើងលើមួយសិនបាទបាទមកវិញស្រួចស្រួចបាទទៅវិញស្រួចដូចគ្នាផុតដៃចេញបាត់បាទចេញបាត់ហើយ4ពិន្ទុបាទចាន់លេងចាន់លេងជួបរបស់ពិតហើយចាន់លេងបាទបាទឥឡូវ4ទល់នឹង2ហើយសេវាពីបងចន្ទថនបាទចាន់លេងឡើងលើមួយសិនចូលបងចន្ទថនអូសមកវិញចាន់លេងឡើងលើមួយសិនយកខ្យល់បាទលេងមួយមួយសិនហើយបាទចាន់លេងចាន់លេងអឺអើយ៉ាយ៉ាអត់ស៊ីបាទមិញមកដាច់ចកេះហើយបាទមកវិញចាន់លេងចាន់លេងបាទបងចន្ទថនដល់នេះចាន់លេងបកមួយវ៉ាឃីមវ៉ាឃីមប្លង់ផុតអត់ផុតអត់អត់ផុតទេបាទអូម៉ែអើយបាទ ដាក់ទៅនេះចេញបាទបាទអូទៅសើចាន់លេងហ៎បាទទៅសើមែនទែនមកគ្រាប់មកគ្រាប់ធ្វើទៅស៊ីតែអត់ស៊ីទេបាទអត់ដាច់ទេបាទឥឡូវសេវាពីចាន់លេងទៅហើយបងចន្ទថនគាស់មកទំហឹងចូលអត់ចូលចាន់លេងទៅលើវិញខ្ពស់ខ្ពស់បាទឃីមបាទឃីមតម្លាក់មួយចាន់លេងចាន់លេងតម្លាក់វិញបាទបងចន្ទថនអឺអត់ឆ្លងបាទបើឆ្លងស៊ីបាត់ហើយបាទអញ្ចឹងបន្ទុក3 4បាទទៅពីចាន់លេងចន្ទថនបែករោលមួយទៀត 4ស្មើបាទ4ស្មើបាទ4ស្មើហើយចន្ទថនដាក់មកក្រោយបាទកាប់ពីចន្លេងទៅវិញបងចន្ទថនទប់មកវិញចន្លេងចន្លេងលោតចាក់ទៅក្រោយអូចេញបាត់ហើយបាទប៊ីសជើងកាមេរ៉ាអង្ឆាយនោះបាទឥឡូវបន្ទុកស្មើបាទស្មើបាទចន្លេងលោតស៊ុបពើខុសកន្លែងមិញបាទហឥឡូវបងចន្ទថនទាត់សេវាមកជ្រុងនេះចន្លេងទប់ឡើងលើចូលទៅចូលបងចន្ទថនអូមកនេះបាទទប់ទៅក្រោយវ៉ាឃីមវ៉ាឃីមដាក់មកនេះវិញបាទវ៉ាឃីមចង់គាំងបងប្អូនណាវ៉ាឃីមមើលទម្រង់ចង់គាំងហើយវ៉ាឃីមបាទបាទមកពីបងចន្ទថនបាទយកបានហមកវិញមកគ្រាប់ទៀតចន្លេងទប់មួយសិនបងចន្ទថនមកវិញបាទទៅជ្រុងវ៉ាឃីមនេះបាទតម្លាក់មួយអឺខ្វេទៅនេះអឺយកវិញបានហ៎វ៉ាឃីមវ៉ាឃីមលោតលោតចន្លេងចន្លេងទប់បានវិញហ៎បងមកទៅនេះស៊ីអត់ស៊ីបាត់ហើយដាច់ចកេះបាទដាច់ចកេះហើយទប់លែងជាប់ហើយលំនឹងខ្យល់បាទបាទព្រោះចន្លេងចន្លេងទប់មិនជាប់ទេបាទបាទឥឡូវបន្ទុកខាងបងចន្ទថននោះ5ហើយចន្លេង4ឥឡូវសេវាពីបងចន្ទថនទាត់សេវាមកក្រោយចន្លេងឡើងលើមួយសិនបាទចន្ទថនបាទហើយបងប្អូនដែលបានទស្សនាវីដេអូខ្ញុំបងប្អូនកុំភ្លេចថាពេលដែលខ្ញុំថតរេតាមកីឡាករអញ្ចឹងតើល្អមើលឬក៏អត់ឬក៏វិលមុខបាទជួយប្រាប់ផងដោយសារយើងចង់ឃើញក្បាច់គាត់មួយមួយបងប្អូនណាចង់ឃើញក្បាច់គាត់មួយមួយទៅយើងដេញតាមកីឡាករអញ្ចឹងបានឃើញក្បាច់ពិសេសពិសេសរបស់គាត់បាទនេះដូចអញ្ចឹងអីបងប្អូនណាបាទបាទបើយើងអត់ដេញបានគឺមើលអត់ច្បាស់ទេបងប្អូនណាអត់ច្បាស់ទេអត់បានក្បាច់ទេបើយើងអត់តាមអញ្ចឹងគឺអត់តាមគ្រប់ក្បាច់ទេបងប្អូនណាបាទឥឡូវបន្ទុកចន្លេងប្រដេញពីក្រោយ5ទល់នឹង4បន្ទុកចន្លេង4ខាង2នោះបន្ទុក5បាទចាំមើលចន្លេងយកស្មើអត់អីយ៉ាបងចន្ទថនបកកែងមួយចន្លេងចាក់វ៉ាឃីមទប់បាទចន្លេងចន្លេងដាក់កណ្ដាលវ៉ាឃីមទប់បាទចន្លេងរុញទៅបងចន្ទថនចេញបាត់ហើយមកគ្រាប់មិញឯបាទចន្លេងជាបាល់ទៅរៀងហើផុតបន្តិចបាទឥឡូវបន្ទុកគឺអត់តាន់ប្រែប្រួល5ទល់នឹង4ដដែលសេវាពីបងចន្ទថនទាត់សេវាតម្លាក់មុខមួយចន្លេងរុញទៅក្រោយបកឡើងលើបាទនេះចន្លេងដើរមួយមួយកាបបាទអូទៅហើយបាទឃីមទប់មិនជាប់ទេបាទចន្លេងដើរដំណើរមួយមួយដាក់ស៊ុបពើផឹងបាទឃីមទៅព្រៃបាទឥឡូវសេវាពីចន្លេងបាទបងចន្ទថនកាប់មកគេណែចន្លេងរុញទៅវិញបងចន្ទថនមកទៅនេះចន្លេងដាក់ទៅក្រោយវ៉ាឃីមមកវិញលឿនលឿនចន្លេងតម្លាក់មួយបងចន្ទថនបងចន្ទថនរុញមកក្រោយអត់ដាច់ចកេះទេមកគ្រាប់នេះបាទយកបានទៀតរុញទៅក្រោយបងចន្ទថនម្ដងបងចន្ទថនទៅព្រៃហើយបាទអូយបាទឃើញចន្លេងលេងលំនឹងជើងរបស់គាត់ល្អមែនទែនបងប្អូនណាជើងស្អិតដូចតកែខ្ញុំគិតថាដាច់ចកេះហើយគាត់ញាក់មកក្រោយវិញបានឥឡូវបន្ទុក5ស្មើបងប្អូនណា5ស្មើចន្លេងតាម5ស្មើនោះពងបងប្អូនណាលឿងលឿងនោះពងឥឡូវសេវាពីចន្លេងបងប្អូនណាពីចន្លេងអូទាត់សេវាពីចន្លេងបងប្អូនណាមកវីដេអូនេះបងប្អូនកុំភ្លេចចូលខមមិនថាល្អមើលប៉ុណ្ណាមកវីដេអូនេះអេមណាស់បងប្អូនណាអូមកចន្លេងមកក្បាច់នេះអេមណាអេហ្វេបាទបាន6បន្ទុកមកខាងចន្លេងឥឡូវសេវាពីចន្លេងចន្លេងទាត់សណ្ដៅបងចន្ទថនបងចន្ទថនទប់វិញចន្លេងចន្លេងតម្លាក់មួយអីយ៉ាយកបានមកក្រោយចន្លេងចន្លេងទៅលឿនណាអត់ឆ្លងទេមកគ្រាប់នេះលឿនពេកបាទស្រួចលឿនហើយស្រួចអញ្ចឹងកាប់ទៅគឺជាប់ពីលេតែម្ដងឥឡូវឱកាសសេវាទៅខាង2តាមពីក្រោយចន្លេងវិញម្ដងបាទទាត់សេវាពីវ៉ាឃីមចេញបាត់ហើយបាទវ៉ាឃីមទាត់សេវាមកគ្រាប់នេះហើផើតចេញតែម្ដងឥឡូវសេវាពីចន្លេងទៅវិញបងប្អូនណាបាទចន្លេងទៅហើយបាទវ៉ាឃីមទប់មកចន្លេងចន្លេងអូសទៅក្រោយវ៉ាឃីមវ៉ាឃីមទប់បាទបាទអូតម្លាក់ទៅនេះមួយបងចន្ទថនខ្វេវិញចន្លេងលោតម្លាក់មកវ៉ាឃីមវ៉ាឃីមខ្វេទៅនេះចន្លេងចន្លេងយកបានអូអូបាទមកទៅនេះអត់នេះទៀតបងប្អូនឃើញហ៎បងប្អូនណាអូបាទយកបានលោតម្លាក់មួយទៀតវ៉ាឃីមវ៉ាឃីមរុញមកគៀននេះចន្លេងតម្លាក់ទៀតបងចន្ទថនខ្វេទៅនេះបាទអូទៅក្រោយវិញអូបងចន្ទថនកាបមកវិញត្រង់ត្រង់បាទបាទមកក្របមកក្របតែខ្ញុំតាមបងប្អូនណាតែខ្ញុំទាញវីដេអូឲ្យបងប្អូនមើលរៀងវិលមុខតិចគឺតាមមើលកីឡាករឲ្យអស់បាទបាទលោតាកដាស៊ីបាតបាទចាន់លេងល្អមែនទេស្នៀតនេះបាទបាទមកក្បាច់មកក្បាច់របស់ចាន់លេងនេះបាទអូហឹងលកជាចាន់លេងបាទចាន់លេងដាច់នេះមើលទៅនេះដល់ដល់កន្លែងនេះមិញមកក្របមិញចិត្តដល់អេតនេះគាត់ត្រឡប់ទៅយកបាល់នៅមុខបានបាទមិនធម្មតាទេបងប្អូនណាបាទឥឡូវបន្ទុកចាន់លេងគឺ7បងប្អូនណា7ទល់នឹង5ទប់មកវិញពីបងចន្ទថនចាន់លេងចាក់បាទអូចាន់លេងចាន់លេងខ្សែត្រង់វ៉ាឃីមបាទចេញឲ្យចូលចេះមិញបាទបាទបាទចេញហើយបាទបាទមកគ្រាប់មិញចេញហើយឥឡូវសេវាពីបងចន្ទថនទាត់តម្លាក់គេនេះចាន់លេងចាន់លេងឡើងលើមួយសិន បាទចន្ទថនចន្ទថនកាប់ឡើងលើដូចគ្នាចន្ទលេងចន្ទលេងទៅលើសិនយកខ្យល់អូវ៉ាឃីមវ៉ាឃីមទប់ចង់បែកបាទចន្ទលេងចន្ទលេងទៅលើសិនបាទបងចន្ទថនធ្វើម៉េចបងចន្ទថនមកក្រោយចន្ទលេងកាប់ស្រួចវ៉ាឃីមទប់ចន្ទលេងចន្ទលេងដាក់ទៅបងហកចូលទៅវិញទៅលើបាទចន្ទលេងលែងរត់ហើយចន្ទលេងឈរដក់ម្ដងបាទទៅហើយបាទចន្ទលេងអត់ឲ្យខាងនោះមានឱកាសធ្វើទេបាទអឺដាច់ផឹង8ពងបានមកចន្ទលេងបាត់បាទ អធិស្ឋានបងប្អូនណាមិញប្រមែនសេវាច័ន្ទលេងទេមិញសេវាខាងពីរអញ្ចឹងរាប់បន្ទុកខុសមកគ្រាប់អឺឡើងលើបាទបុកគ្នាបាទយកបានមកវិញបើគ្រាប់នេះច័ន្ទលេងធ្វើបានគឺ8ពងបងប្អូនណារុញមកគៀននេះច័ន្ទលេងខ្វេគៀននេះវ៉ាឃីមវ៉ាឃីមខ្វេគៀនវិញច័ន្ទលេងច័ន្ទលេងឡើងលើតាក់ស្នាញ់ស៊ីបាទបន្ទុក8បាទច័ន្ទលេងបាទច័ន្ទលេងណានេះហុងស៊ុយរបស់ខ្ញុំមកហើយបងប្អូនមកហើយបាទបងចថតនេះបាទកម្ពូអ្នករត់ហើយតែជួបចិនលេងដូចពិបាកបន្តិចហើយបាទកម្ពូអ្នករត់កម្ពូស៊ូហើយបាទបាទសំបីតែអង្គចំថងគាត់ថាពិបាកយកបាល់ចិនលេងខ្លាំងណាស់បាទឥឡូវសេវាពីចិនលេង8ទល់នឹង5មកទ្របនេះបងចន្ទថនឆ្លងអត់ឆ្លងបាទហុងស៊ុយម្ដងបាទហុងស៊ុយម្ដងបច្ចេកទេសតែហុងស៊ុយជួយបាទមកគ្រាប់បាញ់នេះសេវាពីបងចន្ទថនទាត់សេវាជ្រុងនេះចិនលេងដាក់មកបងចន្ទថនបងចន្ទថនរុញត្រង់ត្រង់ចិនលេងឡើងលើយកខ្យល់បាទដាក់ទៅគៀននេះទេចាន់លេងឡើងលើយកខ្យល់បងចន្ទថនចេញបាត់ហើយបាទចេញហើយបាទឥឡូវ6ទល់នឹង8បាទខ្វេគៀននេះបងចន្ទថនបងចន្ទថនប្លង់បានចាន់លេងចាន់លេងលោតទៅឲ្យមួយទៀតបាទខេមប្លង់ទៅក្រៅបាទអើយបាទអូយយបាទប្លង់ទាំងពីរនាក់បាទពិបាកយកបាល់ចាន់លេងណាបងប្អូនណាអូធ្លាក់មួយបងចន្ទថនគាស់សិនចាន់លេងចាន់លេងកាប់តម្លាក់មកវ៉ាឃីមវ៉ាឃីមដួលមួយមកមកក្រោយវ៉ាឃីមទប់បាទចាន់លេងចាន់លេងតម្លាក់មុខបងចន្ទថនបងចន្ទថនខ្វេទៅក្រោយអាយយចេញហើយចេញឲ្យចូលចេះបាទចូលបាទចូលបាទឥឡូវគឺពង6ទល់នឹង8បាទខាង2 6ខាង1 8ចាន់លេង8បងចន្ទថន6ទប់បាទចាន់លេងចាក់វ៉ាឃីមវ៉ាឃីមទប់បាទចាន់លេងមកតណែបងចន្ទថនទប់បាទមកតម្លាក់មុខមួយបងវ៉ាឃីមវ៉ាឃីមខ្វេតណែចាន់លេងរុញមកក្រោយវ៉ាឃីមវ៉ាឃីមឡើងលើមួយសិនយករួចខ្ជិលមកលើលើហោហោបាទនេះបាទចង់កើលបាទអឺយកបានបាទតម្លាក់ទៀតបាទចាន់លេងអឺខ្វេវិញយកបានទៀតហោវ៉ាឃីមវ៉ាឃីមរុញគៀននេះអត់ដាច់ចកេះបាទទប់ហោយកបានអត់អីយកតម្លាក់វិញអូបងចន្ទថតប្លង់វិញបាទខ្វេតនេះប្លង់មួយទៀតអាយយមកលឿនណាស់បាទអូយយល្អមែនតើប្លង់ប្លង់ដល់ហើយបាទបងចន្ទថនចេះចកេះហើយមិនអីបងកាចហ៎ បាទឥឡូវលេងបន្តបងប្អូនណាបន្ទុក7ទល់នឹង8ខាង2 7ខាង1 8សេវាពីបងចន្ទថនចន្ទលេងឡើងលើសិនបាទក្រោយពីប្លង់ចុះប្លង់ឡើងគឺវាយយកខ្យល់សិនអឺចេញបាត់ហើយបាទចេញបន្ទុកស្មើស្មើហើយបាទស្មើហើយបាទ8ស្មើបងប្អូនណា8ស្មើហើយអូចន្ទលេងឡើងលើបងចន្ទថនបាទអូចន្ទលេងមកបាទអូបាទ អូអូមកបងចន្ទថនទប់ចិនលេងចិនលេងដាក់មកនេះបងចន្ទថនទប់ឆ្លងចិនលេងចាក់កើបងចន្ទថនចាក់កើវិញអាយ៉ាយ៉ាបាល់អឺយ៉ាបាល់លមៀនលើវីលេបាទបាល់បាទបាល់លមៀនលើវីលេឥឡូវ9ណា9បានមកខាងបងចន្ទថនណាបាទអូយយបាទអូយយបាទមកក្របមិញបងចន្ទថនធ្វើបានតែបាល់កម្រមានតែធ្វើបានមកក្របមិញទេបាទមកក្របមិញមិនដឹងគាត់ទៅរៀននៅណាទេបាល់រត់លើវីលេតែម្ដងបាទ9បាទ9មកបងចន្ទថន8ទៅខាងចន្ទលេងចាក់ពីវ៉ាឃីមមកវិញស្រួចស្រួចបាទទប់ពីបងចន្ទថនបាទមើលទៅចន្ទលេងដូចជាធ្លាក់ស៊ុះបងប្អូនណារៀងធ្លាក់ស៊ុះហើយអីយ៉ាអេបាទបាទមកហើយបាទយកបានចេញបាត់ហើយបាល់នេះបាទចេញបាត់ហើយបាទឥឡូវ9 8បងប្អូនណា9 8ឥឡូវសេវាពីចិនលេងបន្តមកហើយអូទប់បាទមកហើយបាទអើយ៉ាឆ្លងបាទរុញមកក្រោយបាទវ៉ាឃីមវ៉ាឃីមទប់បាល់លេងបានទៅក្រោយហើយអូអង្ថនបាទអូវ៉ាឃីមទប់បាល់លេងបានទៅក្រោយអាយយោដាច់ចកេះបាទបាទដាច់បាទដាច់បាទបងឆៃណាថាគាត់ថាគាត់តែឃើញគេលេងល្អមើលចឹងធ្វើ admin យូរហើយស្មើពងបាទស្មើពងទាត់សេវាមកបាទអាយ៉ា យកបានពីវ៉ាឃីមដួលខ្លួនមួយមកបាទចាន់លេងដូចបដូរទិសដៅបាទចាន់លេងដូចបដូរទិសដៅជួយវ៉ាឃីមហើយបាទព្រោះវ៉ាឃីមលេងលេងទៅមុខហើយបាល់បាទវ៉ាឃីមដកលេងទៅដល់មុខហើយបាទរុញមកក្រោយបងចន្ទថនបាទគាស់ទៅវិញមកចាន់លេងចាន់លេងឡើងលើបាល់នេះចូលចេញចូលចេញចូលបាទយកបាទចាន់លេងឡើងលើខ្ពស់វ៉ាឃីមវ៉ាឃីមរុញទៅណែចាន់លេងចាន់លេងខ្ពស់បាទខ្ពស់ចន្ទថនដាក់ទៅក្រោយបាទឡើងលើខ្ពស់ទៀតបាទដបូលមកស្រួចម្ដងបាទទប់វិញបាទអត់លោតចូលស៊ុបពើអើយ៉ាអូវ៉ាឃីមទប់បានវ៉ាអើអត់ឆ្លងអត់ឆ្លងទេបាទមកគ្រាប់នេះគួរឲ្យស្ដាយបាទវ៉ាឃីមក៏ប្លង់បងយន្តក៏ប្លង់អើយបាទឥឡូវពិន្ទុបាទបងប្អូនណាពិន្ទុ9ស្មើត្រេងតែម្ដងតែមនុស្សអត់ស្មើទេបាទលើលើគួរវ៉ាឃីមវ៉ាឃីមចាក់ទៅខ្សែត្រង់ចាន់លេងឡើងលើគួរវ៉ាឃីមវ៉ាឃីមរុញទៅគេនេះចាន់លេងដាក់ឡើងលើគួរបងយន្តថនបងយន្តថនចាក់ទៅក្រោយចាន់លេងចាក់មកវ៉ាឃីមអឺបែកបាត់ហើយវ៉ាឃីមបាទទប់បាល់អត់ឆ្លងបាទចាក់ផុតតែម្ដងបាទចាន់លេងដឹងស៊ូសដូរ៉ូមកលេងជាមួយវ៉ាឃីមវិញ9ស្មើបាទសេវាពីចាន់លេងបាទចាន់លេងបដូរទិសដៅបងប្អូនណាឃើញថាចាន់លេងបដូរទិសដៅជាមួយនឹងវ៉ាឃីមម្ដងចាន់លេងឡើងលើវ៉ាឃីមវ៉ាឃីមទៅបាទចាន់លេងមករកវ៉ាឃីមបាទវ៉ាឃីមដកបាល់លេងទៅមុខហើយបាទវ៉ាឃីមចង់អស់ស៊ូសវ៉ាឃីមបាទឡើងលើវ៉ាឃីមលេងវាយបាល់បានស្រួចហើយបាទឡើងលើបងចន្ទថនគោះទៅក្លៃនេះចូលចេញចូលបាទឡើងលើខ្ពស់បងចន្ទថនទៅវិញមូមូបាទមកទៅនេះវ៉ាឃីមវ៉ាឃីមទប់បានចាន់លេងចាន់លេងឡើងលើខ្ពស់ហ៎បាទទៅក្រោយវិញចាន់លេងឡើងលើខ្ពស់វ៉ាឃីមវ៉ាឃីមវ៉ាឃីមទប់មួយសិនចាន់លេងចាន់លេងរុញមកបងចន្ទថនទប់ហ៎អូវ៉ាឃីមវ៉ាឃីមខ្វេវិញចាន់លេងចាន់លេងខ្វេបច្ចាស់បាទរុញទៅក្រោយបដ ாய் បាល់មកវិញហើយវ៉ាឃីមទប់ជាប់ចាន់លេងឡើងលើមួយសិនបាទអទៅសើការរត់របស់ចាន់លេងបាទឡើងលើយកខ្យល់បាទបងចន្ទថនយកចាន់លេងចាន់លេងអូមកក្រោយអូចាន់លេងចាន់លេងចាន់លេងតម្លាក់កដាបុកគ្នាអត់ឡើយអើយបាទមកក្រោយបងចន្ទថនបកស្អាតហើយចាន់លេងចាន់លេងញាក់មួយចន្ទថនយកបានចាន់លេងកាប់បោកស្រួចណាស់បាទយកអត់តាន់ទេអត់តាន់ទេបាទអត់តាន់ទេលបឿនបាល់នេះលឿនណាស់បាទលឿនណាស់បាទលឿនណាស់បាទសុំមកដកខ្យល់មួយសិនហើយបាទទប់ជាប់ឯលឿនណាស់បងចន្ទថនបាទជួបហើយបងចន្ទថនជួបហើយបាទធ្លាប់ជួបមួយអ្នកល្អល្អច្រើនបាទបងនេះជួបមកបាទឥឡូវពិន្ទុបងប្អូនណាពិន្ទុ10ទៅខាងចាន់លេង10ទល់នឹង9ចាន់លេងទាត់សេវាមកវ៉ាឃីមវ៉ាឃីមអាយ៉ែដាក់នេះមួយចាន់លេងរុញមកក្រោយបងថនបងថនគោះមកទំហឹងចាន់លេងចាន់លេងឡើងលើខ្ពស់បងចន្ទថនបងចន្ទថនឡើងលើដូចគ្នាបាទមិញត្មោងឬដួកមិញបាទអីយ៉ាទប់បាទហោហោចាន់លេងលោតស៊ុបពើបុកគ្នាឥឡូវហើយបាទអូឆ្លងឆ្លងឆ្លងវ៉ាឃីមយកបានចាន់លេងលោតមកអីយ៉ាអត់ដាច់ទេបាទលោតស៊ុបពើវ៉ាឃីមទប់បាទចាន់លេងបតម្លាក់អីបាទរុញតាគៀននេះបាទបមកវិញបានទៀតអូវ៉ាឃីមវ៉ាឃីមទប់មួយតកែងនោះចាន់លេងទប់មកលើមួយសិនយកខ្យល់បាទណែអង្គចន្ទថនដាក់ទៅក្រោយចាន់លេងឡើងលើខ្ពស់បាទតនេះស្រួចចាន់លេងរុញមកវិញស្រួចដូចគ្នាបងចន្ទថនបាទអាយ៉ាវ៉ាឃីមបាទចាន់លេងបាទមកគ្រាប់នេះចង់20គ្រាប់ហើយបងប្អូនចង់20ត្រឡប់ហើយមកគ្រាប់នេះបាទមកវិញស្រួចស្រួចបាទបងចន្ទថនទប់ចាន់លេងឡើងលើបាទខាងពីរអត់មានឱកាសធ្វើបាទខាងពីរអត់មានឱកាសធ្វើចាន់លេងទេមានតែចាន់លេងមានឱកាសធ្វើបងប្អូនណាបាទនេះមើលនេះបាទបានត្រឹមមកទប់ជាមួយចាន់លេងទេចាន់លេងអ្នកធ្វើសុតបងប្អូនណាអូបាទរុញមកខ្សែត្រង់ទៅនេះចូលយកបានបាទចាន់លេងវ៉ាឃីមអូមកទប់ជាប់ចាន់លេងចាន់លេងរុញមកក្រោយហ៎បងចន្ទថនទៅវិញបាទមួយទៀតវ៉ាឃីមរុញតកែងណែចាន់លេងចាន់លេងយកខ្យល់មួយសិនលោតម្លាក់មួយសិនចាន់លេងរុញមកក្រោយនេះវ៉ាឃីមទប់បានចាន់លេងមកស្រួចណាស់បាទលឿនណាស់បាទចាន់លេងមកគ្រាប់មានលមូលខ្លួនហើយបាទលមូលខ្លួនហើយបាទឥឡូវសេវាពីចាន់លេងបាទចាន់លេងបន្ទុ11ហើយបងប្អូនណា11 9មកទៅនេះបងចន្ទថនទប់តម្លាក់មួយបាទចាន់លេងតម្លាក់វិញចន្ទថនចន្ទថនរុញទៅគៀននេះចេញបាត់ហើយបាទចេញបាត់ហើយបាទមកគ្រាប់មួយនេះចេញបាត់ហើយបាទឥឡូវបន្ទុចាន់លេង12 12ទល់នឹង9សេវាមកហើយវ៉ាឃីមវ៉ាឃីមទប់ចាន់លេងចាន់លេងអូខ្សែត្រង់បងចន្ទថនកាប់កែងនេះចេញបាត់ហើយ13ពងបានទៅខាងចាន់លេងបាត់ហើយបាទមកគ្រាប់ស្រួចហ៎បាទ បាទបាទឃីមហើយនឹងបងចន្ទថនកវីក៏អាលតតាត់ដែរបងប្អូនណាកវីក៏អាលតតាត់តែម្ដងទប់មួយចន្ទលេងកវីក៏អាលតតាត់តែម្ដងខ្ពស់ខ្ពស់ចន្ទថនចន្ទថនដាក់ខ្ពស់ខ្ពស់ដូចគ្នាចន្ទលេងចន្ទលេងខ្ពស់បាទយកខ្យល់បាទបងចន្ទថនខ្ពស់ដូចគ្នាបាទចន្ទលេងខ្ពស់ហោះវ៉ាឃីមវ៉ាឃីមទៅក្រោយចន្ទលេងនោះបងប្អូនណាបាល់ដាក់លើលើយកខ្យល់បាទឆ្លងអឺអត់ស៊ីទៀតបាទមកក្របមិញនេះបាទវ៉ាឃីមទៅខ្សែត្រង់អត់ស៊ីទៀតបាទ អត់តម្លាក់មួយទៀតចាន់លេងរុញមកក្រោយវ៉ាឃីមវ៉ាឃីមទប់បានតកែងនោះអឺយកមួយសិនបាទរុញទៅហើយហោហោអត់តម្លាក់យកបានពីបងចន្ទថនចិនកប់មកអើយបាទអូតម្លាក់ទៅនេះអត់ឆ្លងទេហេបាទមកក្របនេះបាទឥឡូវបានសេវាបងចន្ទថនវិញបងចន្ទថនទាត់សេវាទៅចិនលេងទប់មកវិញបាទឡើងលើបាទចិនលេងយកលើខ្យល់ខ្យល់ ទៅពីបងចន្ទថនរៀងស្រួចមកវិញរៀងស្រួចវិញបាទតលាក់ចិនលេងបីកូនបាទវ៉ាឃីមចាត់ក្រោយចិនលេងបាទអាយយខ្វេទៅនេះយកបានហោវ៉ាឃីមវ៉ាឃីមបកចិនលេងចិនលេងបកស្រួចបងចន្ទថនទៅបាត់ហើយទប់មិនជាប់ទេបាទទប់មិនជួបទេលោកអើយមកមកក្របមកក្របស្រួចណាស់បាទដៃគូដ៏សុតស្វាញរបស់ច័ន្ទលេងនេះពីរនេះហើយដៃគូដ៏សុតស្វាញបាទ ជាបន្តទៀត អចាលេងលោតស៊ូពើចេញបាត់ហើយបាទលោតស៊ូពើមកគ្រាប់មិញចេញបាត់ហើយ មានទូបា បាទ ជាសៀបានច្រើន ឥឡូវបន្ទុកគឺ13ហ៎បងប្អូនណាចាន់លេង13ខាងនេះ9នេះខាង2នេះបាទចាន់លេង3កូន1បងចន្ទថនរុញទៅក្រោយចូលអឺអត់ស៊ីទេបាទចន្ទថនចន្ទថន3កូនចាន់លេងចាន់លេងរុញមកក្រោយបងចន្ទថនបកមែនល្អមែនទែនចាន់លេងកាប់ស្រួចណាស់វ៉ាឃីមទប់ប៉ើងបាទតម្លាក់អប៉ើងមួយទៀត មកអឺអឺចប់បាត់បាទយកអត់បានមកគ្រាប់មិញប៉ិតហ្វ្លេបាទប៉ិតតាក់ទៅដាច់ចង្កេះបាត់ហើយបាទឥឡូវដូរសេវាទៅខាងចិនលេង13ទល់នឹង9ទាត់សេវាមួយបងចន្ទថន3កូនចិនលេងយកបានទៀតហ៎បងចន្ទថនបកមកទំហឹងចិនលេងចិនលេងឡើងលើបាទទៅហើយចិនលេងតម្លាក់មួយវ៉ាឃីមវ៉ាឃីមទៅព្រៃប្រោកបាត់ហើយបាទ អូយបាទ14បានទៅខាងចិនលេងបាទ14 14ទល់នឹង9យ៉ាសាច់នេះរៀងពិបាកជាងសាច់មុនទៀតបងប្អូនណាតាំងក៏ពិតគិតថាសាច់នេះចាន់លេងអស់បាទគិតថាចាន់លេងអស់ពិបាកទប់តែឥឡូវទៅជាចាន់លេងល្អជាងសាច់ទី1ទៀតបងប្អូនណាឥឡូវសាច់ភ័ញគឺសាច់ដាច់ហើយចាំមើលចាន់លេងធ្វើបានឬអត់ឬខាងនេះទប់ជាប់ឬមិនជាប់ចាន់លេងខ្វេទៅនេះបាទខ្វេទៅវិញទៅក្រោយចាន់លេងបកមកលើអាយយលឿនមែនទែនចាន់លេងបាទអូបាទចាន់លេងខ្វេទៅនេះអត់ឆ្លងអត់ឆ្លងបាទអត់ឆ្លង បាទឥឡូវពិន្ទុគឺ4ទល់នឹង9អូបងចន្ទថនទាត់សេវាក៏ចេញដែរបងចន្ទថនបាទចេញបាត់ហើយឥឡូវសេវា2ចិនលេងផ្ដាច់លើកទី2បានឬមិនបានបាទលើកទី2នេះអាយ៉ាចាក់វ៉ាឃីមមួយហោហោហោ3កូនមួយវ៉ាឃីមវ៉ាឃីម3វិញចាន់លេង3វិញវ៉ាឃីមវ៉ាឃីមគាត់ទៅក្រោយសិនចាន់លេងបកមកវិញយេជួយសង្គ្រោះខ្លួនឯងបានមួយទៀតបងចន្ទថន3មួយដែរចាន់លេង3វិញហ៎បងចន្ទថនបងចន្ទថនរុញទៅនេះផុតអត់អត់ផុតទេបាទមកវិញទៀតមកវិញទៀតបងចន្ទថនដាក់ទៅនេះ អាយ៉ាបីវិញអាយ៉ាបុកគ្នាអាយ៉ាមកវិញអើយ៉ាយ៉ាបាទអាយ៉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 ាលេងហើយលេងហើយយយយយលេងហើយអើអើយតាច់អត់អត់តាច់ទេអូយមកគ្រាប់នេះបាទឡើងលើសិនដល់យយបាទមកគ្រាប់ឲ្យល្អមើលមែនទែនអើមកវ៉ាឃីមបាទអបាទឡើងលើទៀតអអតម្លាក់មួយបីកូនមកក្រោយវិញអ ទៅហើយស្រួចណាស់ចាន់លេងបាទស្រួចណាស់ពីបងចន្ទថនមកគ្រាប់មិញឯងបាទអូយបាទមិនមកទេបងអើយកវីក្បាលតតាហើយកវីក្បាលតតាហើយទម្រង់នឹងទម្រង់នឹងជាមួយនឹងហួរណាល្អជាងលេងឲ្យហួរទម្រង់នឹង តែដល់លីហួរ បាទ លីហួរល្អជាង ល្អជាងឆ្ងាយហ៎ ល្អជាង15 អូ បើលីហួរក៏អត់ខុសទេប៉ុន្តែ ក្បាច់ គាត់ដាក់គឺចប់ អូ បើចឹងលេងបើដៃគូជំរឹងតិចវិញបាន អូ ចាច់ក្បាច់ បាទ ប៉ុន្តែតែល្អមែនល្អខ្លាំងពេកបើសិនណាទៅអេដមីនអេដមីនអី បាទ លេងមកគូទៅគេជួប អូ តែលេងគាត់ចាញ់ ចាញ់ចាញ់សកានតិចហ៎ កាប់ខោ អូកាប់សាហាវវិញកើ ព្រោះទីប្រហែលយើងវាយដៃហ្នឹងយើងដល់ងៀបដល់យើងចាញ់ចាញ់ពិតប្រកបហើយ តែសំខាន់សំខាន់ឡាយចាន់លេងដែរជួបចាន់លេងផ្ទាល់បាក់ហ្មង បាទឥឡូវ9ទល់នឹង14ដដែលបាទចាន់លេង2ដងមិញអត់បានផ្ដាច់ទេណាបងប្អូនណាបាទវ៉ាឃីមវ៉ាឃីមចង់ប៉ើងប៉ើងហើយបាទវ៉ាឃីមវ៉ាឃីមបានទប់ ចាន់លេងចាន់លេងឡើងលើយកខ្យល់វ៉ាឃីមវ៉ាឃីមអុកមួយចាន់លេងដាក់មកបងចន្ទថនទប់មួយទៀតបាទមកទៅនេះចេញក្រៅបាត់ហើយបន្ទុក10បាទ10បាទឥឡូវបន្ទុក10ហើយបងណា10ទល់នឹង14សេវាពីបងចន្ទថនទាត់តម្លាក់មុខមួយចាន់លេងកោះមកក្រោយបាទវ៉ាឃីមចាន់លេង3កូនមួយបាទចាក់ទៅក្រោយអត់ផុតទេចាន់លេងមកវិញវ៉ាឃីមវ៉ាឃីម3កូនទៅណាចាន់លេងរុញមកបងចន្ទថនកាបទៅហើយអើយមកគ្រាប់នេះស៊ីមស៊ីអឺអត់ឆ្លងបាទអត់ឆ្លងបាទបើឆ្លងក៏ពិបាកធ្វើចាន់លេងដែរមកគ្រាប់មិញនេះបាទបើឆ្លងក៏ពិបាកដែរព្រោះបាល់មិញវាគៀកពេកបងប្អូនណាគៀកពេកបើឆ្លងក៏ធ្វើដាច់ដែរដោយសារបាល់ខ្ពស់ហើយនៅគៀកទៀត អញ្ចឹងបន្ទុក11បាទ11បាទឥឡូវអឺបងចន្ទថនឡើង11ហើយឡើងពងហើយចាន់លេង14បាទមកទៅនេះបងចន្ទថនទប់បាទចាន់លេងចាន់លេងឡើងលើបាទព្រោះអស់ខ្យល់ហើយអវ៉ាឃីមបាទចាន់លេងបាទវ៉ាឃីមបាទឃីមទប់ប៉ើងបងប្អូនណាណែមកគ្រាប់នេះវ៉ាឃីមប្លង់បាទចេញបាត់ហើយវ៉ាឃីមចេញបាត់ហើយបាទប្លង់តែចេញហើយបាទបាទឥឡូវលើកទី3របស់របស់ចាន់លេងបងប្អូនណាលើកទី3របស់ចាន់លេងដាច់បានឬមិនបានបាទលើកទី3នេះ ទស្សនាជាបន្តបាទ អតតសេវាមកវ៉ាឃីមវ៉ាឃីមទប់ចាន់លេងចាន់លេងចាក់មកវ៉ាឃីមបាទចង់កើនแล้วបងប្អូនណាទ្រុងទ្រុងតែម្ដង3កូនមួយវ៉ាឃីម3វិញអត់ឆ្លងអើបាទមកគ្រាប់មិញអាចនឹងចេញដែរបាទមកគ្រាប់មិញអាចនឹងចេញដែរបាទមានតែវ៉ាឃីមហើយនឹងចន្ទថនបងចន្ទថនទេធ្វើបាល់នេះបានបាទបាល់លមៀនលើហ្វីលេយកតែម្ដងចាន់លេងបាទ3ឱកាស3ដងអត់ដាច់ទេបងប្អូនណាឱកាស3ដងអត់ដាច់ទេបាទ មកបាទទប់រុញមកក្រោយវ៉ាឃីមចាន់លេងឡើងលើបងចន្ទថនអូទីដាលចាន់លេងមកអាយ៉ាមកឲ្យគ្រាប់ព្រួញមកវ៉ាឃីមទប់រុញមកក្រោយអាយ៉ាអឺបាទបីកូនមួយបងចន្ទថននេះខ្វេទៅនេះចាន់លេងវត្តមកស្រួចស្រួចទប់មួយតាគៀននេះបកយកបានទៀតអត់ប៉ះដបូលទេបាទតម្លាក់មួយចាន់លេងចាន់លេងរុញមកក្រោយបងចន្ទថនផុតអត់អត់ផុតដែរ រុញតអ្នកបីកូនកត្រាក់ដាច់ស្អាតណាស់បាទមកអឺចង់កើអឺខ្វេតអ្នកបងចន្ទបកបានមកគ្រាប់នេះស្អាតចាន់លេងបកឡើងលើមួយសិនចាន់លេងវ៉ាឃីមលោតចាក់ដែរយកបានពីចាន់លេងបាទអឺឆ្លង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 អឺតនេះចេញចេញបាទហើយឥឡូវបន្ទូ12ទល់នឹង14ហើយបងប្អូនណាបងចាន់លេងឡើងលើសិនវ៉ាឃីមវ៉ាឃីមទប់ចាន់លេងបាទចាន់លេងមកលើ បាទវ៉ាឃីមយកចាន់លេងចាន់លេងឡើងលើខាងវ៉ាឃីមវ៉ាឃីមហោចាន់លេងបាទចាន់លេងយកខ្យល់បងប្អូនណាយកខ្យល់អត់តន់ហ៊ានលេងក្បាច់ទេដោយសារគាត់រៀងអស់អាយ៉ាអឺបាទមួយមួយបាទឆ្មក់មួយមួយមកមកគ្រាប់បុកគ្នាហើយចេញបាត់បាទចេញបាត់ហើយមកគ្រាប់មិញបុកគ្នាបាទតែបាល់ត្រូវថ្នាក់បងចន្ទថនវ៉ាឃីមរុញបន្ថែម បាទឥឡូវលើកទី4បោះចាន់លេងបាទលើកទី4នេះសិចអត់បាទសិចផនលើកទី4ហើយ បាទរុញចាន់លេងឡើងលើបាទចាន់លេងមួយមួយសិនបាទឡើងលើអបងចន្ទថនច្បើតមួយសិនបាទហោអឺបាទហោឡើងលើហោបងចន្ទថនបងចន្ទថនច្បើតមួយទៀតបាទហោបងចន្ទថនអត់ហ៊ានបខំទេច្បើតមួយមួយបងប្អូនណាច្បើតមួយមួយបាទហោបាទខេមបាទខេមទប់ចាន់លេងចាក់ខ្សែត្រង់យកបានហោចាន់លេងចាន់លេងមកតនេះបងចន្ទថនយកបានអាយ៉ាបាទអឺបាទមកគ្រាប់មិញផើតបាទចាន់លេងឡើងលើបាទឃីមបាទឃីមទប់បាទចាន់លេងចាន់លេងយកខ្យល់សិនបាទយកខ្យល់សិនអត់ហ៊ានធ្វើអីទេបាទរុញមកនេះបងចន្ទថនអឺអត់ដល់ទេបងអើយបាទជ័យជំនះបានទៅខាងចាន់លេងដោយពិន្ទុ15ទល់នឹង12បាទ15ទល់នឹង12ល្អមែនទេចាន់លេងបាទបាទជួបហើយជួប